សូមទស្សនារឿងអប់រំកសិករនិងនាគដ៏សប្បុរសក្នុងភូមិខ្មែរប៉ែកឆ្ងាយមួយមានកសិករម្នាក់ឈ្មោះឈៀងគាត់ជាមនុស្សចិត្តល្អស្មោះត្រង់និងឧស្សាហ៍ព្យាយាមរាល់ព្រឹកឈៀងតែងតែចិនទៅនេសាទត្រីនៅមាត់ទន្លេថ្ងៃមួយពេលកំពុងបង់សំណាញ់ឈៀងមានអារម្មណ៍ថាមានអ្វីធ្ងន់ជាប់នឹងសំណាញ់របស់គាត់ទាញយ៉ាងលំបាកអាយ៉ាធ្ងន់ម្ល៉េះតើមានអ្វីជាប់នឹងសំណាញ់របស់ខ្ញុំទៅពេលគាត់ទាញសំណាញ់ឡើងឈៀងភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់បានឃើញនាគដ៏ស្រស់ស្អាតមួយកំពុងជាប់នៅក្នុងសំណាញ់ហើយមើលទៅហាក់ដូចជាមានរបួសទៀតផងអូព្រះអើយនាគហេតុអីក៏ឯងមកជាប់សំណាញ់របស់ខ្ញុំហើយមានរបួសបែបនេះឈៀងដឹងថាគាត់អាចលក់នាគដ៏កម្រនេះបានច្រើនប៉ុន្តែគាត់មិនបានគិតពីលុយកៈនោះទេចិត្តល្អរបស់គាត់បានជំរុញឲ្យគាត់ជួយនាគដែលរងរបួសកុំអារម្មណ៍អីខ្ញុំនឹងដោះលែងឯងខ្ញុំនឹងជួយឯងឲ្យរួចផុតពីសំណាញ់នេះបន្ទាប់ពីការខិតខំប្រឹងប្រែងឈៀងបានដោះលែងនាគពីសំណាញ់បានដោយជោគជ័យនាគមើលទៅគាត់ដោយក្រសែភ្នែកថ្លែងអំណរគុណនាគងើបឈរត្រង់ខ្លួនហើយនិយាយទៅកាន់ឈៀងដោយសំឡេងដ៏ជ្រៅតែមានថាមពលឈៀងអើយអ្នកបានសង្គ្រោះជីវិតខ្ញុំចិត្តល្អរបស់អ្នកនឹងមិនត្រូវបំភ្លេចឡើយតើអ្នកចង់បានអ្វីជាការតបស្នងឈៀងមិនបានគិតពីទ្រព្យសម្បត្តិឬអំណាចអ្វីឡើយគាត់គ្រាន់តែគិតពីជីវិតដ៏សាមញ្ញរបស់គាត់ខ្ញុំមិនចង់បានអ្វីធំដុំទេខ្ញុំគ្រាន់តែសង្ឃឹមថាដីស្រែរបស់ខ្ញុំនឹងមានជីជាតិល្អហើយអាចចិញ្ចឹមគ្រួសារខ្ញុំបានគ្រប់គ្រាន់នាគញញឹមហើយងក់ក្បាលវាបានប្រទានពរដល់ដីស្រែរបស់ឈៀងដោយថាមពលដ៏អាត់កំបាំងរបស់វាពរជ័យរបស់ខ្ញុំនឹងនៅជាមួយអ្នកដីរបស់អ្នកនឹងមានជីជាតិជានិច្ចបន្ទាប់ពីប្រទានពរជ័យរួចនាគបានលាឈៀងហើយលូនចូលទៅខឹងទន្លេវិញយ៉ាងស្ងៀមស្ងាត់អរគុណលោកនាគអរគុណណាស់អរគុណលោកនាគអរគុណណាស់តាមពិតពរជ័យរបស់នាគបានប្រែក្លាយដីស្រែរបស់ឈៀងទៅជាមានជីជាតិរាល់ដំណាំរបស់គាត់លូតលាស់លើសលប់អស្ចារ្យមែនដីស្រែរបស់ខ្ញុំលូតលាស់ល្អណាស់នេះពិតជាអំណរពីលោកនាគមែនអ្នកភូមិដទៃទៀតបានចាប់ផ្ដើមកត់សម្គាល់ពីភាពខុសប្លែកពីធម្មតានៃដីស្រែរបស់ឈៀងពួកគេងឿងឆ្ងល់យ៉ាងខ្លាំងមើលទៅស្រែរបស់ឈៀងបៃតងខ្ចីល្អណាស់ល្អជាងស្រែរបស់យើងឆ្ងាយណាស់ពិតមែនតើគាត់បានធ្វើអ្វីទៅវាពិតជាអស្ចារ្យមែនឈៀងមិនបានរក្សាផលដំណាំដ៏ច្រើនរបស់គាត់សម្រាប់តែខ្លួនឯងនោះទេគាត់បានចែករំលែកវាជាមួយអ្នកភូមិទាំងអស់ដោយសប្បុរសសូមអញ្ជើញយកទៅមានច្រើនណាស់យើងចែករំលែកគ្នាទាំងអស់គ្នាដោយសារតែភាពងឿងឆ្ងល់អ្នកភូមិបានសួរឈៀងពីអាថ៌កំបាំងនៃដីរបស់គាត់ឈៀងបានប្រាប់ពួកគេនៅរឿងរ៉ាវពិតអំពីនាគឈៀងបាននិយាយថាដោយសារខ្ញុំបានជួយសង្គ្រោះនាគមួយក្បាលដែលជាប់សំណាញ់របស់ខ្ញុំនាគនោះបានប្រទានពរដល់ដីស្រែរបស់ខ្ញុំអ្នកភូមិស្ដាប់ដោយយកចិត្តទុកដាក់ហើយចាប់ផ្ដើមយល់ពីមេរៀនដ៏សំខាន់មួយយើងធ្លាប់តែគិតពីផលប្រយោជន៍ខ្លួនឯងឈៀងបានបង្ហាញយើងថាចិត្តស្មោះត្រង់និងសេចក្តីសប្បុរសមានតម្លៃជាងមាសប្រាក់ទៅវិញតាំងពីថ្ងៃនោះមកអ្នកភូមិបានចាប់ផ្ដើមអនុវត្តនូវភាពស្មោះត្រង់និងចិត្តសប្បុរសដូចឈៀងដែរពួកគេជួយគ្នាទៅវិញទៅមកហើយភូមិទាំងមូលក៏កាន់តែរីកចម្រើនឈៀងបានបន្តរស់នៅដោយសុភមង្គលនិងភាពស្មោះត្រង់ជានិច្ចគាត់តែងតែចងចាំពីមេរៀននៃចិត្តសប្បុរសរឿងរ៉ាវរបស់ឈៀងនិងនាគចិត្តល្អត្រូវបានគេនិទានតគ្នាពីជំនាន់មួយទៅជំនាន់មួយហើយដោយសារចិត្តល្អរបស់ឈៀងភូមិរបស់យើងបានរៀនពីសារៈសំខាន់នៃភាពស្មោះត្រង់និងសេចក្តីសប្បុរសដូច្នេះមេរៀនដ៏សំខាន់គឺចិត្តស្មោះត្រង់និងសេចក្តីសប្បុរសតែងតែនាំមករង្វាន់ដ៏ប្រសើរហើយនេះគឺជារឿងរ៉ាវរបស់ឈៀងកសិករចិត្តល្អនិងនាគដែលបានបង្រៀនយើងអំពីអំណាចនៃចិត្តសប្បុរសដូច្នេះហើយមេរៀនដ៏សំខាន់គឺចិត្តស្មោះត្រង់និងសេចក្តីសប្បុរសតែងតែនាំមកនូវរង្វាន់ដ៏ប្រសើរហើយនេះគឺជារឿងរ៉ាវរបស់ឈៀងកសិករចិត្តល្អនិងនាគដែលបានបង្រៀនយើងអំពីអំណាចនៃចិត្តសប្បុរសមេរៀនសីលធម៌ភាពស្មោះត្រង់និងសេចក្តីសប្បុរសនាំទៅលើករង្វាន់កាន់តែច្រើនគោលការណ៍កម្មឬធម៌ជួយ like ចុច subscribe ចុចកណ្ដឹងដើម្បីមានកម្លាំងចិត្តផលិតវីដេអូ